ការលើកឡើងរបស់រដ្ឋមន្ត្រីក្រសួងការងារដោយអាដាមរំពឹងថាប្រាក់ឈ្នួលកម្មករនឹងកើនឡើងនៅឆ្នាំ2016រដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈអំឡុងសិក្ខាសាលាមួយនៅឯសណ្ឋាគារភ្នំពេញកាលពីថ្ងៃទី8កញ្ញាម្សិលមិញបានថ្លែងរំពឹងថាប្រាក់ឈ្នួលអបបរមារបស់កម្មករនិងកម្មការិនីកម្ពុជានឹងកើនឡើងនៅក្នុងឆ្នាំ2016ខាងមុខអាដាមអសំហេងបានមានប្រសាសន៍ថាប្រាក់ឈ្នួលអបបរមាកម្មករនិយោជិតឆ្នាំ2016នឹងមានការកើនឡើងជាងឆ្នាំមុនៗបន្ទាប់ពីមានការសម្រេចដែលក្រុមការងារដែលនឹងធ្វើឡើងនៅខែតុលាក្រោយនេះប៉ុន្តែបើទោះបីជាយ៉ាងណាក៏ដោយអាដាមអិតសំហេងបានទទូចសូមឲ្យភាគីនយោជកនិងកម្មករនយោជិតកុំឈ្លោះប្រកែកគ្នាអាដាមបញ្ជាក់ថាខ្ញុំស្ដាប់ភាគីទាំងអស់បើទោះបីជាភាគីនយោជកចង់បានតិចហើយភាគីនយោជិតបើចង់បានច្រើនក៏ដោយតែការទៀមទាត់ត្រូវតែមានចំណុចរួមមួយដែលអាចទទួលយកបានទាំងអស់គ្នាតើតន្តឹងបញ្ហានេះលោកអាត់ធុនដែលជាប្រធានសម្ព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជាបានលើកឡើងថាខាងសហជីពបានពិភាក្សាគ្នាជាច្រើនលើកច្រើនសាររួចមកហើយពេលនេះសហជីពលោកបានលើកយកនៅចំនួនបានលើកចំនួន177ដុល្លារសម្រាប់ធ្វើការចរចាក៏ប៉ុន្តែចំនួននេះគឺមិនទាន់បានសម្រេចយ៉ាងណានោះទេលោកថាក្រោយពីសហជីពជាតិនិងអន្តរជាតិចូលបន្តបណ្ដាលជាមួយអង្គការអន្តរជាតិខាងការងារមកភាគីទាំងពីរបានឯកភាពឲ្យមានអ្នកស្រាវជ្រាវឯករាជ្យមួយទៅលើការរស់នៅរបស់កម្មករដើម្បីកំណត់តម្លៃមួយរួមទៅចរចាជាមួយនឹងភាគីពាក់ព័ន្ធទៀតទិន្នន័យថ្មីដែលនឹងដាក់ចរចាជាមួយនឹងភាគីពាក់ព័ន្ធដែលរកឃើញពីអ្នកស្រាវជ្រាវនោះនឹងចេញជាលទ្ធផលនៅថ្ងៃទី11កញ្ញាឆ្នាំ2015នេះចំណែកឯលោកវ៉ាន់សូអៀងដែលជាប្រធានសហព័ន្ធនយោជកក៏បានថ្លែងឲ្យដឹងថាកម្មករកម្ពុជាគឺទទួលបានប្រាក់ឈ្នួលតាមវិស័យខុសៗគ្នាហើយការពិភាក្សាប្រាក់ឈ្នួលអបបរមាថ្ងៃនេះគឺនិយាយលើវិស័យកម្មន់សាលនិងផលិតស្បែកជើងប្រសិនបើវិស័យនេះមិនដំណើរការនោះវានឹងប៉ះពាល់ដល់វិស័យមួយចំនួនទៀតគឺចំនួន 95%ជាជនបរទេសបានធ្វើទំនាក់ទំនងផ្នែកពាណិជ្ជកម្មនៅកម្ពុជាដូច្នេះគេនឹងកែសម្រួលវិស័យពាណិជ្ជកម្មនេះដើម្បីធ្វើការប្រៀបធៀបជាមួយនឹងប្រទេសដទៃទៀតលោកបញ្ជាក់ថាប្រាក់ឈ្នួលអបបរមារបស់កម្មករនយោជិតត្រូវតែឆ្លងបញ្ចាំងនៅតថភាពសេដ្ឋកិច្ចទីផ្សារធ្វើយ៉ាងណាឲ្យនយោជកមានលទ្ធភាពផ្តល់ប្រាក់ឈ្នួលជូនដល់កម្មករនយោជិតតថភាពនេះត្រូវបានធ្វើឡើងតាមសេដ្ឋកិច្ចទីផ្សារជាជាងបាទធ្វើសកម្មភាពបាទចំណេញទៅខាងនយោបាយព្រោះថាដោយសារតែបញ្ហានយោបាយបានធ្វើឲ្យរោងចក្រមួយចំនួននៅកម្ពុជាត្រូវបិទគួរបញ្ជាក់ថានៅក្នុងឆ្នាំ2015រាជរដ្ឋាភិបាលកម្ពុជាបានផ្ដល់នូវប្រាក់ឈ្នួលអបបរមាដល់កម្មករនយោជិតផ្នែកវាជនភ័ណ្ឌកាត់ដេរនិងផលិតស្បែកជើងពី100ដុល្លារដល់128ដុល្លារនៅក្នុងមួយខែហើយបើគិតគូរទាំងប្រាក់អត្ថប្រយោជន៍ផ្សេងៗទៀតដែលមានស្រាប់ជាមធ្យមកម្មករនយោជិតម្នាក់គឺទទួលបាននូវប្រាក់ចំណូលយ៉ាងតិច147ដុល្លារដល់156ដុល្លារនៅក្នុងមួយខែ